โอ้มันปรับซะว่าดังเนี่ยถอดมาเนี่ยเอาถอดอยู่ไหนเนี่ยตะเตียบเราคนอะไรมือให้แผ่นเป๊ะทีละបងចាំមើលអូយបងបងដល់អូយជំរាបសួរបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះគឺជាថ្ងៃអាទិត្យទី4ខែសីហាឆ្នាំ2024ដែលខ្ញុំបានទៅថតវីដេអូនៅផ្លូវវៀងក្រុងដែលទីតាំងដែលខ្ញុំថតនេះគឺនៅភូមិរហួតជាប់ស្ទឹងទឹកថ្លាក្រុងស្រីសុផាន់ខេត្តបន្ទាយមានជ័យហើយនេះគឺជាផ្លូវដែលចូលទៅកន្លែងបងតែម្ដងបងប្អូនចង់ដឹងថាតើពួកគាត់រត់ត្រីបានដែរឬអត់អញ្ជើញបងប្អូនទស្សនាសកម្មភាពទាំងស្រុងទាំងអស់គ្នាไปสับมองอู้ใจอ่อนๆนะเนี่ยนะฮะไปนะอับชื่นก็ไตรเดียวฉันไตรก้นบ้านเต็มเต็มบงไตรเดียวจบคณีบัตรโอ้ชปินรุ่ยไปได้ปูปานเต้ลูกเจนไปกรามใช่เราใบมันยังไม่จบปึ๊บโอ้บานชราตาปั๊มใบกรอบได้มาสนั่งឡើងមកលើនៅក្រោមណាដល់មេជើងខ្ញុំមើលតាកតោវងហើយសោកបោះយូចាំមើលកណាត់ណែហើយបងប្អូនអើយនេះចូលវងតាំងពីលើមកនេះគួរទៀតនេះចូលមកឡើងដល់ចូលតែឯងចោលត្រីបានហើយអូឆ្លាតណាស់ហើយថាបងអើយសំណាញ់ប៉ុណ្ណា
េះមកស្នាញ់ប៉ុណ្ណេះអត់តែឈើកំអីមិនចេះតិចទេនេះលឺមកអូប្រឡងមកស្ងាត់ទៀតហើយអេស្ងាត់ណាស់មើលឈ្ពន់ឡើងប៉ុណ្ណាណៃមកអរអីម៉ែអូលំឈ្ពន់ឡើងពីអូអឺអែមចំយ៉ាយបងអើយបាទគ្រប់ហើយសណាញ់ណាក្ត្រីនេះមកទៀតអើយត្រីវាដល់ពេលឡើងទឹកឡើងខ្លាំងវាចាប់បានជ្រួតបងប្អូនអើយត្រូវទឹកវាស្គមអាតននេះហ្នឹងវាដល់បងណាណាក្ត្រីដែរណាត្រីដែរតែបងចន់បានត្រីទៅខោណាតែបងចន់បានបានត្រីមកហើយបាទលើមកដាក់ត្រូវដាក់ត្រូវនេះតែឡើងមកហើយអូមកវិញយកមកវិញមកដាក់ឡើងសង្វឹងឲ្យបងបងត្រីអូយដាក់វិញមកចូលមុនខ្ញុំមកបងចាំមើលអូយបងបងដល់អូយបិណ្ឌបាក់ភ្នែកអូយប្រព័ន្ធណាណៃអូចាច់មកហើយមកហើយចាប់ដល់ខ្ញុំទៀតបេះបងបាទខ្ញុំបងមិនដាក់អត់ភឹងហ្នឹងហើយបាទដាក់ខ្វាក់ផ្ដែងដោគ្នាដាច់អូបាយមែនហើយដល់ឡើងមកអញ្ចឹងហ៎សបាយប្រហើយអើត្រីដៀបឡើងប៉ុណ្ណាណៃអូយកូនចាំត្រីចាក់ចូលក្នុងខាំទៀតខាំទៀតអូបុលអូខៀវចូលទីកន្លះអូចូលទៀតណាកន្លែងណាបងណាបងណាលោមិននៅមែននៅមែនតែយកអា4ចន្លោះមកកង់ពីគេអត់ធំម្ដងទៅអាមាញ់នៅរបស់គាត់មែននេះហើយមែនពេះទៀតមែនពេះទៀតហើយអរេញ៉ៃមាញ់ហើយណាអើយអាយអាចចូលទៅអរេបងបងគាត់ទេទីរៀងយោសម្បាប់ឡាហ្វៃអីដាក់ហើយមកដាក់មកអីទេដាក់ដាក់ហើយខ្ញុំមកថតផងអូមិនប្រាប់សោះវត្តនេះថតមកនេះឲ្យថតនេះមកអូអូអើយមកសំណាញ់នេះដល់អូបហើយជើងចាស់បងជើងចាស់មែនណាចាស់ហើយណាស្អប់ណាស់មើលទេណាមានស្អីមើលឥឡូវមានស្អីសាត្រីក្អែកហ្នឹងអូឆ្លាំងមួយទៀតអូកញ្ចក់កញ្ចក់អូអាហ្នឹងមិនតាថាអត់យកទេអូអាអញថាមិនយកដែរមកទ្រស្ដីវា